សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីនៅក្នុងវីដេអូនេះដែរខ្ញុំមិនទាន់បានឃ្លាតឆ្ងាយពីវត្តបាឡាំងកៃទេបងប្អូនគឺខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនាទស្សនវិជ្ជាពីលើអាកាសនៅវត្តបាឡាំងកៃសារជាថ្មីម្ដងទៀតគឺនៅថ្ងៃទី13ខែសីហាឆ្នាំ2023ដែលខ្ញុំថតបង្ហាញនេះហើយខ្ញុំចេញវីដេអូនេះគឺនៅថ្ងៃទី14ហើយបងប្អូនដោយសារខ្ញុំធ្វើវីដេអូអត់ទាន់វីដេអូខ្ញុំថតនៅវត្តបាឡាំងកៃរៀងច្រើនវីដេអូដែរចឹងខ្ញុំក៏ថតទស្សនវិជ្ជានៃកម្មវិធីបុណ្យពុទ្ធាពិស័យព្រះពុទ្ធរូបចំនួន39ព្រះអង្គនេះគឺនៅថ្ងៃបង្ហើយបាទគឺថ្ងៃទី13ខែសីហាឆ្នាំ2023ខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជានៅទីតាំងនៅវត្តបាឡាំងកៃនេះឲ្យបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជាបាទទស្សនវិជ្ជាពីលើអាកាសនៅក្នុងថ្ងៃនេះថាតើមានបងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទឆ្ងាយចិត្តមកចូលរួមកម្មវិធីបុណ្យនេះច្រើនប៉ុណ្ណាបាទគឺដោយសារមានការអញ្ជើញចូលរួមពីពុទ្ធបរិស័ទឆ្ងាយចិត្តគឺច្រើនមកច្រើនមែនទែនគឺរហូតដល់ទៅ50 60ឡានបងប្អូនគឺច្រើនអញ្ចឹងខ្ញុំនឹងថតបង្ហាញពីលើអាកាសគឺដើម្បីឲ្យបងប្អូនឃើញអំពីបាទបងប្អូនយើងដើរទៅមកដូចជារថយន្តនៅតាមបាទកន្លែងផ្សេងនេះទៀតខ្ញុំថតបង្ហាញគឺថតជុំវិញនៃវត្តបាឡាំងកៃនេះតែម្ដងចែកជូនបងប្អូនទាំងអស់គ្នាទស្សនាហើយខ្ញុំនឹងបញ្ជាដ្រូនចាប់រថយន្តពីលើអាកាសយ៉ាងខ្ពស់តែម្ដងគឺចាប់ប្លង់មកប្លង់ពេញថាតើវត្តបាឡាំងកៃនេះមានផ្ទះបងប្អូនប្រជាពលរដ្ឋយើងច្រើនដែរទេដែលរស់នៅអមជុំវិញវត្តហ្នឹងចឹងខ្ញុំនឹងថតឡើងលើខ្ពស់ដើម្បីបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅវត្តបាឡាំងកៃព្រោះវត្តបាឡាំងកៃនេះគឺស្ថិតនៅបាទទីជនបទមែនទេបងប្អូនអត់ទាន់មានភ្លើងប្រើប្រាស់ទេហើយវត្តបាឡាំងកៃនេះគឺស្ថិតនៅក្នុងឃុំកន្ទឺមួយស្រុកបាណន់ខេត្តបាត់ដំបងយើងទេបងប្អូនយើងធ្វើដំណើរចេញពីបាណន់ភ្នំបាណន់ទៅឆ្ពោះទៅខាងបាទស្នឹងបងប្អូនតែយើងអត់ទាន់ដល់ស្នឹងទេគឺយើងនៅទៅដល់វត្តទូលអណ្ដែតហ្នឹងយើងឃើញមានផ្លូវមួយឆ្ពោះទៅទំនប់កោហតបាទទំនប់កោហតទំនប់ហៅទំនប់ចិនហ្នឹងគឺយើងធ្វើដំណើរឆ្ពោះតាមទំនប់ចិនហ្នឹងទៅឆ្លងទំនប់ចិនបន្តិចយើងមានផ្លូវបាទទៅតាមផ្លូវនឹងរហូតមានស្ពានមួយបងប្អូនស្ពានហ្នឹងឆ្លងនឹងទឹកដែលហូរកាត់ដែលចេញពីទំនប់កោហតហ្នឹងទៅឆ្លងទឹកគឺលោកនឹងមានដាក់ផ្លាកជាហូរហែបាទគឺមានដាក់ទង់ជាតិឬក៏ដាក់ផ្លាកប៉ាណូធំបាទដាក់តាមផ្លូវរហូតដើម្បីឲ្យបងប្អូនយើងស្គាល់ទីតាំងហ្នឹងហើយទៅរៀងឆ្ងាយដែរបងប្អូនគឺយើងធ្វើដំណើរទៅពីខាងខេត្តបន្ទាយមានជ័យចំណាយពេល2ម៉ោងទៅ2ម៉ោងជាងតាមរយៈយើងបើកលឿនឬយឺតអញ្ចឹងបងប្អូនហើយនៅក្នុងវត្តបាឡាំងកៃនេះដែរក៏មានការកសាងនៅព្រះពុទ្ធរូបជាច្រើនអង្គទៀតផងដែរហើយមានអ្នកមីងបាទនៅខាងនេះសមុទ្រក៏បានតំណែងមកខ្ញុំកាលពីល្ងាចមិញហ្នឹងគាត់ចង់នឹងថាតម្លៃព្រះក្នុងមួយអង្គហ្នឹងប៉ុន្មានដុល្លារតែខ្ញុំអត់ទាន់ដឹងទេអញ្ចឹងខ្ញុំមើលខ្ញុំតំណែងសួរបាទបងប្អូនយើងដែលធ្លាប់ជាវព្រះពុទ្ធរូបដាក់នៅទីតាំងនេះថាតើតម្លៃប៉ុន្មានខ្ញុំនឹងជម្រាបជូននៅវីដេអូក្រោយៗផងដែរឥឡូវនេះខ្ញុំថតទៅពីលើអាកាសឲ្យបងប្អូនទាំងអស់គ្នាទស្សនាសិនបងប្អូនឃើញហើយមានរថយន្តមកជាហូរហែបាទរថយន្តមកច្រើនមែនទេបងប្អូនមានទាំងរថយន្តតូចរថយន្តធំរថយន្តក្រុងក៏មានបាទអញ្ចឹងខ្ញុំក៏ជិះរថយន្តមកដែរតែខ្ញុំមកថតដល់នេះគឺវេលាម៉ោង8ជាងហើយបងប្អូនអញ្ចឹងនៅវីដេអូក្រោយហ្នឹងខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជានៃការដង្ហែបាទដង្ហែផ្កាប្រាក់ដូចជាផ្កាដើម្បីយកទៅបូជាព្រះពុទ្ធរូបនៅមួយកន្លែងទៀតដែលខ្ញុំថតគឺឃើញបងប្អូនទៀតឃើញហើយព្រះពុទ្ធរូបមួយកន្លែងទៀតត្រូវអភិសេកបាទត្រូវពុទ្ធាពិសេសបងប្អូនសំតាអភិសេកបាទពុទ្ធាពិសេសនៅក្នុងថ្ងៃនេះដែរអញ្ចឹងអ្នកមីងដែលជាម្ចាស់សទ្ធាជាព្រះពុទ្ធរូបនៅទីតាំងនោះទៀតខ្ញុំនឹងថតបង្ហាញនៅវីដេអូក្រោយបាទខ្ញុំនឹងបង្ហាញអំពីសកម្មភាពនៃការពុទ្ធាពិសេសព្រះពុទ្ធរូបពិធីពុទ្ធាពិសេសព្រះពុទ្ធរូបនៅទីតាំងនោះចែកជូនបាទអ្នកមីងដែលរស់នៅឯនេះសមុទ្របាទនិយាយតែខុសរហូតបាទអ្នកមីងដែលរស់នៅឯនេះសមុទ្រគាត់បានឲ្យខ្ញុំទៅផ្តិតយកទស្សនវិជ្ជាសកម្មភាពបុណ្យនេះដើម្បីចែករំលែកឲ្យបងប្អូនយើងទាំងក្នុងនិងក្រៅប្រទេសបានស្គាល់នៅវត្តបាឡាំងកៃនេះដោយសារវត្តបាឡាំងកៃនេះទើបតែកសាងរយៈពេលតែ 3-4 ឆ្នាំនេះទេបងប្អូនអញ្ចឹងមានការខ្វះខាតច្រើនចឹងបងប្អូនទាំងក្នុងនិងក្រៅប្រទេសបាទចង់ទៅធ្វើបុណ្យឬក៏ចូលរួមកសាងសមិទ្ធផលផ្សេងក្នុងវត្តបាឡាំងកៃនេះគឺអាចទៅបានបងប្អូនដោយសារវត្តនេះគឺទីជនបទមែនទេបងប្អូនឃើញហើយខ្ញុំថតបង្ហាញវីដេអូនៅលើអាកាសនេះបងប្អូនឃើញច្បាស់តែម្ដងអត់មានលាក់លៀមទេបាទមានថានៅទីក្រុងទីអីហត់មានភ្លើងប្រើទេបងប្អូនអត់មានភ្លើងអគ្គិសនីប្រើទេគឺមួយឆេមសិតបងប្អូនពេលយប់នៃកម្មវិធីបុណ្យគឺពិបាកមែនទេមានភ្លើងវាអូសអត់គ្រប់អញ្ចឹងណាដោយសារយើងប្រើភ្លើងញាក់ភ្លើងញ័រច្រើនអញ្ចឹងក៏ភ្លើងអត់គ្រប់អញ្ចឹងក៏មានការពិបាកក្នុងការបាទ
ថតឲ្យបងប្អូនទាំងគ្នាទស្សនាកន្លែងកម្មវិធីបនកន្លែងទេសនាបងប្អូនហើយបងប្អូនឃើញមានបងប្អូនយើងមកច្រើនមែនទេក្រោមដើមឈើកន្លែងហ្នឹងគឺរោងកន្លែងរោងបនគេធ្វើបនទៅនឹងឯងបងប្អូនគឺសូត្រមន្តគឺទេសនាគឺនៅទីតាំងនេះឯងហើយក្រោមដើមឈើត្រជាក់មកលុបត្រឆឹងត្រឆៃទេបងប្អូនអត់មានក្តៅទេបាទក្តៅគឺកន្លែងវាលឯងបងប្អូនទីនេះខ្ញុំនឹងជាដ្រូនចាប់ពីលើអាកាសឲ្យបងប្អូនទាំងគ្នាបានឃើញខ្ពស់តែម្ដងគឺចាប់ត្រង់ពីលើហើយយើងក៏លេចមើលឃើញជុំវិញហ្នឹងគឺអត់សូវមានផ្ទះប្រជាពលរដ្ឋទេបាទគឺមានតិចមែនទែនបងប្អូនហើយមានប្រជាពលរដ្ឋយើងពុតបរិស័ទឆ្ងាយជិតគាត់មកនេះឃើញបងប្អូនឃើញឡានជាហូហែនៅក្រោមដើមឈើឲ្យតែកន្លែងណាមានមលប់គឺបាទឡានជ្រោកទៅនឹងហើយក៏មានមនុស្សនៅក្រោមដើមឈើនឹងជាហូហែផងដែរបាទវីដេអូនេះខ្ញុំអត់បានអធិប្បាយវិញឆ្ងាយយូរទេខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជានៃកម្មវិធីបុណ្យបាទពុទ្ធិពិសេសព្រះពុទ្ធរូបពីលើអាកាសនៅវត្តបល្លង្កីនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទរហូតដល់ទៅបាទ20នាទីជាងបងប្អូនគឺរហូតដល់20នាទីចុះបងប្អូនថា20នាទីចុះបាទគឺខ្ញុំនឹងថតបង្ហាញនេះចប់ដូចខ្ញុំនឹងថតបង្ហាញអំពីសកម្មភាពទស្សនវិជ្ជានៃការដង្ហែការយកទៅបូជាបាទយកទៅបូជានៅព្រះពុទ្ធរូបនៅមួយកន្លែងទៀតដែលបងប្អូននឹងបានទស្សនានៅវីដេអូក្រោយនឹងខ្ញុំនឹងថតបង្ហាញយ៉ាងយូរតែម្ដងដើម្បីឲ្យបងប្អូនយើងបានឃើញទាំងក្រោមទាំងលើបាទឲ្យបងប្អូនទាំងបានឃើញនៃកម្មវិធីបុណ្យពុទ្ធិពិសេសនៅវត្តបល្លង្កីនេះផងដែរបាទលើទស្សនាទស្សនវិជ្ជាដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទ